លោកអ្នកសប្បរជាទីមេត្រីព្រះមហាធម្មលង្ការោច័ន្ទសុជុនព្រះកឌូចាធិការវត្តប្រសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យនៅថ្ងៃប្រហ័ស8កើតខែមិគឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែមករាឆ្នាំ2021នេះបន្តពីការសម្រាព្យាបាលនៅមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនមង្គលបរិយខេត្តបន្ទាយមានជ័យអស់រយៈពេល3ថ្ងៃកន្លងមក ឃើញថាប្រអង្គគ្រូមានអកការៈប្រសាឡើងវិញហើយដែលឡាយនៅក្នុងថ្ងៃនេះក៏មានព្រឹសារនឹងពុទ្ធបរិស័ទបាននិមន្តនឹងអញ្ជើញមកសួរសុខទុក្ខផងដែរក្នុងនោះមានអាយុដំនាយឧត្តមសេនីកែកំយ៉ានអព្ភនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានភញើការសួរសុខទុក្ខមកកាន់ប្រអង្គគ្រូតាមរយៈអាយុដំឡាយកំលីព្រមទាំងគុកដាក់ថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាព ឯកឧត្តមអ៊ុំរិទ្ធិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានផ្តាំការសុខសុខទុក្ខតាមរយៈលោកជំទាវពុកណាឌីព្រមទាំងប្រធានអនុប្រធានមន្ត្រីធម្មការខេត្តបន្ទាយមានជ័យបានទុកដាក់នៅថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពក្រុមសមាគមធម្មកថាកម្ពុជាដែលដឹកនាំដោយព្រះអង្គគ្រូហែមហេបាននិមន្តមកសួរសុខទុក្ខព្រះអង្គគ្រូ នឹងបានទុកដាក់នៅថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះគ្រូចាតិការវត្តស្រម៉ោចពុទ្ធបរិស័ទឃុំលវីព្រះសង្ឃនិងពុទ្ធបរិស័ទក្រុងប៉ោយប៉ែតបាននិមន្តនឹងអញ្ជើញមកសู่សក្ដិទុកចំពោះព្រះអង្គគ្រូនឹងបានទុកដាក់ថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពសូមប្រគេនពូចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងជូនពូចំពោះអាចារ្យដំលោកជំទាវនឹងពុទ្ធបរិស័ទទាំងអស់ ដែលបាននឹងអញ្ជើញមកសູ່សក្ដិទុកព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រてះនិងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីអខានឡើយសូមអរប្រគុណនិងសូមអរគុណ